บ้าสุดได้ทางไหนนี่คือเทอมหลบมวยสำหรับบ้านนี่ว่าทางไหนนี่คือสกามเพียบเตยจอดเตยทอนนี่คือในประจักษ์กรรมสมัยของวิหารหลังกระปงในจีนดำนาให้สกามเพียบตามเพลย์คลักเลยพิมพ์กับบ้านจะติดต่อติดการทอนอะไรสมัยของวิคือเรื่องทำไมบารุกยมบ้านให้จับจังฉับฉับนี่ต้องสันนิตตัวสมัยของวิพองได้บ้างហើយសង្ឃឹមថាពុកម៉ែបងប្អូនទាំងគមត្រូននៅខ្សែភាពយន្តរបស់ឬថ្មីរបស់រូបខ្ញុំបាទអរគុណច្រើនថាអរគុណច្រើនសម្រាប់ការគមត្រូននៅខ្សែភាពយន្តរបស់រូបខ្ញុំបាទអរគុណអរគុណពុកម៉ែបងប្អូនមែនតើហើយនេះឥឡូវនេះក៏ផុតប្រជុំហើយអញ្ចឹងមានបងប្អូនខ្លះក៏គាត់ត្រឡប់មកពីស្រុកមកវិញហើយថ្ងៃនេះក៏ជាថ្ងៃប្រហែលជាថ្ងៃចូលការរបស់គ្នាផងដែរហើយខ្ញុំសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាសូមឲ្យធ្វើការជោគជ័យហើយនៅក្នុងគ្រួសារក៏មានសុភមង្គលផងដែរបាទហើយទៀតនេះគឺខ្ញុំទៅដល់ទីតាំងថតហើយក៏បងធ្វើកំណើតាមស្ថាននៅក្នុងបុរីអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាទមកឃើញហើយមិនទៅទៀតទេគឺខ្ញុំថតសកម្មភាពខ្លះៗនៅកន្លែងថតឬក៏សកម្មភាពខ្លះៗហើយៀបទិញទួយទិញទួយអញ្ចឹងណាអើខ្ញុំពេលនេះគឺខ្ញុំបានធ្វើដំណើរអរគុណសម្រាប់ទស្សនាវីដេអូប្លុករបស់ខ្ញុំបាទសិនទួមណាមុនសវ៉ាត់ក៏ទួនឹងមានបង្ហាញដែរតែខ្ញុំតែយើងយកខាងក្រោមសិនយើងខាងក្រោមសិនយកដល់ដល់ហត់ដូចអីហ្នឹងហើយទេអីដល់ដល់ខាងក្រោមមុនមែនថតថតថតហើយហើយមានកំប៉ុងរយៈទីកំប៉ុងចាំមកពីម៉ាន10000យកដល់ម៉ាន10000 10000ខ្ញុំជួយផ្ញើពីនៅឯង1 2 12ចប់បាត់ហើយដល់បាន5 7 8 3 3 4 5 4 5 4 mình đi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 ចូលទៅមកចូលសុំទៅចូលហ្មងមកសុំមក
ចាំថ្ងៃចាំនឹងក្រៅចាំនៅហូមអោចាំនៅក្រៅចាំខ្ញុំឲ្យប្រាប់នៅក្រៅនឹងអាយ៉ាងបើសុខឈាមមុំចាំទៅក្រៅបានហើយចាំពេលទៅក្រៅទៅឲ្យប្រាប់បានអាបងនៅព្រះបងហើយគេចាំនិយាយនៅសុខខ្លួនទៅសញ្ញាបោះសារទៀតសំឡឹងតែគេបើតែទៅលឿនរៀបពោះខ្លួនឯងនឹងបាត់ទៅចាប់ទៅក្រោយហើយនេះបាយបាយយូរនេះវ៉ាបងមកបាត់មានអត់